ទេនៅក្នុងថ្ងៃនេះខ្ញុំមានសាច់រឿងខ្លីៗចំនួន3សាច់រឿងយកមកចែកជូនទៅបងប្អូនទាំងអស់គ្នាសង្ឃឹមថាបងប្អូនទាំងអស់គ្នាចូលចិត្តក្នុងកំឡុងពេលមុននឹងចេញ season ទី3ខ្ញុំនឹងព្យាយាមធ្វើវីដេអូខ្លីៗដើម្បីយកសាច់រឿងរបស់បងប្អូនដែលគាត់ខំបានទៅសេហើយជារឿងរ៉ាវពិតជារឿងរ៉ាវរន្ធត់របស់គាត់ដែលបានជួបយកមកសម្រាយអស់យកមកបកស្រាយអស់យកមកចែករំលែកអស់ជាការដាស់តឿនជូនទៅបងប្អូនដូចគ្នានៅរឿងរ៉ាវទាំងណាដែលបងប្អូនអាចប្រយ័ត្នបានកន្លែងណាដែលបងប្អូនគួរតែប្រុងគេថាម៉េចគួរតែចាប់អារម្មណ៍ជាដើមឡារឿងរ៉ាវខ្លីទី1នេះបានកើតឡើងនៅក្នុងចន្លោះឆ្នាំ2014និង2015អញ្ចឹងអត់ច្បាស់ថានៅក្នុងខែណាទេតែគាត់ក៏អត់សូវចាំច្បាស់ដែរថាវាអាចកើតឡើងនៅក្នុងឆ្នាំ2014ឬក៏2015ចំពោះគាត់ហើយនឹងបងជីដូនមួយរបស់គាត់ជាអ្នកបាត់ដំបងហើយគាត់រស់នៅភ្នំពេញថ្ងៃនោះមិនដឹងថាមានរឿងអ្វីទេម៉ោងប្រហែលជា10ទៅម៉ោង11យប់បងជីដូនមួយរបស់គាត់បងប្រុសជីដូនមួយរបស់គាត់បានឆ្លោះគ្នាខ្លាំងមែនទែនមានចំនួនធំមែនទែនជាមួយនឹងប្រពន្ធរបស់គាត់ដែលគាត់ toxic ដែលគាត់ stress ខ្លាំងមែនទែនដែលគាត់អត់ចង់នៅផ្ទះទេគាត់ចង់ទៅបាត់ដំបងវិញឥឡូវនឹងតែម្ដងអញ្ចឹងបងជីដូនមួយរបស់ម្ចាស់សាច់រឿងបានបបួលម្ចាស់សាច់រឿងឡើងទៅទាំងយប់តែម្ដងដោយជិះឡានទៅតែ2នាក់ទេអញ្ចឹងគាត់បានមើលម៉ោងដូចគ្នាថាម៉ោងពេលវេលាដែលគាត់បានចេញពីផ្ទះគឺប្រហែលជាម៉ោង11កន្លះយប់នៅក្នុងឡានអត់មានបុគ្គលទី3ទេគឺមានតែគាត់ហើយនឹងបងជីដូនមួយរបស់គាត់ផ្លូវពីភ្នំពេញទៅបាត់ដំបងក្នុងកំឡុងឆ្នាំ2014ទៅ2015ប្រហែលជាមានបងប្អូនមួយចំនួនធ្លាប់បានធ្វើដំណើរនៅក្នុងអំឡុងពេលឆ្នាំនោះហើយគឺអត់មានផ្លូវធំនោះទេអត់មានផ្លូវធំដូចបច្ចុប្បន្នហ្នឹងដែលយើងអាចបើកលឿនបានមានផ្លូវធំរហូតបានបើកបាន3ឡាននោះទេតែផ្លូវគឺមានសភាពតូចដែលជិះបានតែមួយឡានទៅហើយនឹងមួយឡានមកនៅទីតាំងមួយចំនួនក៏អត់មានភ្លើងដែរផ្លូវក៏មិនសូវស្អាតក៏លុកក៏ច្រើនឡាននឹងឡាហើយខ្សត់ភ្លើងកន្លែងខ្លះទៅក៏មានភ្លើងកន្លែងខ្លះទៅក៏អត់ភ្លើងអញ្ចឹងខ្ញុំចង់បញ្ជាក់លក្ខខណ្ឌបរិយាកាសឲ្យបងប្អូនច្បាស់ថាតើវាពិបាកប៉ុណ្ណាពីភ្នំពេញទៅបាត់ដំបងនៅក្នុងឆ្នាំ2014និង2015បំណាច់ដែលគាត់ចេញឡានទៅក្នុងម៉ោង11កន្លះយប់គាត់បានធ្វើដំណើរចេញទៅរហូតដល់ចំណុចមួយដែលហួសខេត្តកំពង់ឆ្នាំងអញ្ចឹងផុតពីកំពង់ឆ្នាំងគឺចូលដល់ពោធិ៍សាត់ដែរអញ្ចឹងហួសបានកំពង់ឆ្នាំងតែបន្តិចទេគាត់ក្លេកមើលម៉ោងប្រហែលជាម៉ោង12យប់បរិយាកាសជុំវិញនៅទីតាំងហួសខេត្តកំពង់ឆ្នាំងហ្នឹងគឺគាត់ឃើញសុទ្ធតែព្រៃសុបក្ដុបជុំវិញទាំងអស់បិទបាំងអត់មានភ្លើងបំណាច់ដែលមើលមិនឃើញហើយបងប្រុសរបស់គាត់ក៏បើកនៅក្នុងលបឿនកុងទ័រខ្ពស់ដូចគ្នាអញ្ចឹងគាត់បានបើកហ្វាចោលរហូតព្រោះដោយសារតែនៅលើផ្លូវនៅពេលនោះនៅថ្ងៃដែលគាត់បានធ្វើដំណើរគឺមិនមានរថយន្តណាដែលបរក្រៅពីគាត់នោះទេជិះបានមិនតិចទៅក៏ឃើញមួយជិះបានមិនតិចទៅក៏ឃើញមួយអញ្ចឹងវាខ្សោះធ្វើដំណើរមែនតើក្រៅពីឡានតាក់ស៊ីផ្សេងនៅប្រហែលជាម៉ោង12ជាងកំពុងតែបើកនៅក្នុងលបឿនបងប្រុសម្ចាស់សាច់រឿងបានសម្លឹងទៅមើលរៀងឆ្ងាយគាត់បានចាប់អារម្មណ៍ដូចជាមានអ្វីមួយឈរនៅពីមុខផ្លូវគាត់បានកេះទៅបងជីដូនមួយរបស់គាត់ថាបងឯងមានឃើញអីអត់នៅមុខហ្នឹងបងប្រុសរបស់គាត់ព្យាយាមចង់ភ្នែករបស់គាត់ដើម្បីសម្លឹងប្រឹងសម្លឹងទៅមុខថាតើអ្វីទៅដែលគាត់កំពុងតែឃើញពេលហ្នឹងពីរអ្នករបស់គាត់មើលប្រឹងហើយគាត់បានមើលយ៉ាងច្បាស់ហើយគាត់ក៏បាននិយាយគ្នាថាអូមនុស្សស្រីមានមនុស្សស្រីម្នាក់កំពុងតែឈរនៅគៀនផ្លូវភិនភាគគឺជាមនុស្សស្រីដែលស្លៀករូបសពីលើដល់ចុងជើងបញ្ជាក់អូយពងនិយាយក៏ភឺហូមនេះបងម្ចាស់សាច់រឿងក៏គាត់ឃើញភិនភាគតែមួយបងចំនួនមួយរបស់គាត់ក៏ឃើញភិនភាគដូចគ្នាតែម្ដងគាត់បានសួរបញ្ជាក់គ្នាទៅថាបងឯងមានឃើញច្បាស់អត់ថាមនុស្សស្អីគាត់ថាឃើញមនុស្សស្អីស្លៀករូបសបងប្រុសម្ចាស់សាច់រឿងនេះក៏គាត់ថាដែរអូខ្ញុំក៏ឃើញអញ្ចឹងដែរបងខ្ញុំក៏ឃើញអញ្ចឹងដែរយ៉ាងហើយគាត់ក៏បានប្រាប់ទៅបងប្រុសថាបងប្រុសបងឯងជួយប្រយ័ត្នប្រយែងតិចណាប្រយ័ត្នប្រយែងមែនតើខ្លាចមានរឿងអ្វីផ្លូវស្ងាត់ផងមិនដឹងថាអ្នកណាតែចិត្តមួយក៏គាត់ចម្លែកដែរថាហេតុអ្វីបានជាមានមនុស្សមកឈរនៅទីតាំងហ្នឹងដែលនៅរៀងឆ្ងាយចេញពីភូមិហើយឥឡូវនេះគឺម៉ោង12អ្នកណាក៏តនេមកឈរនៅលើផ្លូវជាមនុស្សស្រីទៀតអត់ខ្លាចគេចាំលោអត់ខ្លាចគេប្លន់ឬក៏អត់ខ្លាចគេអីទេអីបំណាច់ក្នុងលក្ខខណ្ឌណាក៏ដោយគាត់ក៏មានការប្រុងប្រយ័ត្នដែរព្រោះសម័យការជំនាន់នោះក៏មានការគប់កញ្ចក់ឡានមានការបោកបិឆោតមានការគប់ពងមាន់គប់អីចឹងទៅដែលធ្វើឲ្យអ្នកបើកបរហ្នឹងត្រូវវេចកោឬក៏ឈប់ហើយពួកជនខិលខូចហ្នឹងគាត់ធ្វើប្រតិបត្តិកម្មរបស់គាត់នៅពេលដែលម្ចាស់យានយន្តហ្នឹងចុះអ
ចឹងក្នុងករណីហ្នឹងគាត់មានការប្រុងប្រយ័ត្នខ្ពស់មែនទែនបើកាន់តែគៀកទៅប្រហែលជា100ទៅ200ម៉ែត្រគាត់កាន់តែឃើញច្បាស់ពិតប្រាកដ 100% គឺជាមនុស្សស្រីគាត់បានកេះទៅបងចរុនមួយរបស់គាត់ថាបងមនុស្សស្រីហ៎បងប្រុសរបស់គាត់សម្លឹងកាន់តែយូរទៅហើយបានឆ្លើយថាអូនណាដូចមិនមែនមនុស្សទេអូនមិនដឹងថាហេតុអ្វីបានបងប្រុសរបស់គាត់ហ៊ានសន្មតថាមិនមែនមនុស្សតើបងប្រុសគាត់បានឃើញអីមិនមានសម្ោលមិនមានជើងឬក៏ទម្រង់រូបរាងខុសទាស់កន្លែងណាគាត់ក៏អត់បានដឹងប្រធានបទមួយនឹងក្រោយមកក៏អត់បានពិភាក្សាត្រឹមតែដឹងថាបងប្រុសគាត់បានប្រាប់គាត់ថាមិនមែនជាមនុស្សទេអូនគាត់បានប្រាប់ថាបងប្រុសរបស់គាត់បានប្រាប់គាត់ថាបងប្រុសគាត់បានត្រៀមចិត្តរួចហើយមនុស្សឬមិនមនុស្សស្អីក៏ដោយស្អីគឺជាស្អីក៏ដោយគឺគាត់សម្រេចចិត្តថាបុកយោងទៅតាមអ្វីដែលខ្ញុំបានបញ្ជាក់ខាងលើថាស្មាលនេះហើយមានមនុស្សណាមកឈរនៅកន្លែងហ្នឹងហើយជាតំបន់ដែលដាច់ស្រយាលដែលតំបន់ស្ងាត់អត់មានភ្លើងហេតុអ្វីបានមានមនុស្សនៅឈរកន្លែងហ្នឹងអញ្ចឹងក្នុងករណីហ្នឹងគាត់អត់មានបានបន្ធូរលឿនទេដៃរបស់គាត់គឺកាន់ចង្កូតនឹងមែនតែនគឺកាន់ឡើងតឹងតែម្ដងហើយគាត់ជន់សម្រុកជន់យកមកទៅហឹងជីកាន់តែគៀកដល់ស្រាប់តែឃើញម្នាក់ស្រីមួយនឹងបានលើកអូយព្រឺខ្លាំងមែនទែនបានលើកដៃមកអារបៀបថាខ្ញុំសុំទៅផងណាគាត់បានលើកដៃស្កាត់ឡាននៅពេលដែលលើកដៃហ្នឹងទាំងពីរអ្នកឃើញប៉ុន្តែចម្លែកត្រង់ចំណុចមួយដៃហ្នឹងវាលូតវែងទៅរហូតដល់ផុតចង់ផុតពាក់កណ្ដាលផ្លូវមកបិទចង់ស្ទើរតែបិទផ្លូវទៅហើយបងប្អូនអញ្ចឹងត្រង់ចំណុចហ្នឹងបងគាត់និយាយអត់ខុសទេវាមិនអាចជាមនុស្សបានទេមនុស្សណាអាចបលូតដៃបានតែនេះគាត់ឃើញទាំងពីរអ្នកបើឃើញម្នាក់មិនថាទេតែឃើញទាំងពីរអ្នកបលូតដៃឡើងចង់ហួសពាក់កណ្ដាលផ្លូវបាត់ទៅហើយបងប្រុសរបស់គាត់តាំងចិត្តកាន់ចង្កូតយ៉ាងមាំហើយជន់លបឿនខ្លាំងមែនទែននៅពេលដែលទៅដល់ម្នាក់ស្រីនឹងគឺបុកលឺសូរតាភឹសជាសំឡេងដូចជាបុកសាច់មនុស្សពិតប្រាកដមែនទែនអញ្ចឹងណាប៉ុន្តែនៅពេលដែលបុកនឹងបងប្រុសម្ចាស់សាច់រឿងបានកលេចទៅក្រោយហើយគាត់មិនឃើញសោះឡើយមនុស្សបើសិនជាបុកប៉ះចំមនុស្សមែនច្បាស់ណាស់ប្រកាសជាមានលំមៀលមានសំឡេងអីផ្សេងដែលបង្កហេតុមួយឲ្យយើងដឹងថាយើងបុកចំមនុស្សហើយប៉ុន្តែសំឡេងដែលបានបង្កឡើងត្រឹមតែជាការបុកចំមនុស្សជាមួយនឹងឡានណាមិនមានឮសំឡេងលំមៀលមិនមានឮសំឡេងស្រែកអីទាំងអស់គឺបុកភុះបងប្រុសបានងាកទៅក្រោយស្អីក៏អត់មានសូម្បីតែមែកឈើមួយហើយនេះហើយគឺជាសាច់រឿងរបស់គាត់តើបងប្អូនយល់យ៉ាងណាដែរខ្ញុំនិយាយសាច់រឿងនេះខ្ញុំភឺឡើង2-3ដងហើយពួកខ្ញុំបានឃើញទស្សនវិជ្ជាដូចម្នាក់នឹងកំពុងតែឈរនៅចំពីមុខដូចខ្ញុំកំពុងតែកាន់ចង្កូតឡាននឹងអញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នាចូលចិត្តតោះយើងចូលដល់សាច់រឿងទី2របស់យើងសាច់រឿងមួយនេះបានកើតឡើងចំពោះបងប្រុសម្នាក់ដែលគាត់មានអាជីពជាអ្នកបើកកង់3ដឹកភ្ញៀវពោលគឺរបៀប pass app របៀបGrab របៀបអីហ្នឹងឯងរឿងហេតុមួយនេះបានកើតឡើងនៅក្នុងថ្ងៃ5 ខែ 11 ឆ្នាំ2024នៅពេលនោះគាត់ប្រាប់ថាប្រហែលជាយប់ម៉ោង8យប់គាត់បានធ្វើដំណើរនៅលើដងផ្លូវបូរេងកូចឹងបងប្អូនបើសិនជាអត់ស្គាល់បូរេងកូទេគឺបូរេងកូគឺនៅជិតអេយ៉ន2ហ្នឹងឯងដែលក្បាលរមាក់កង់3របស់គាត់គឺតម្រង់ទៅក្រសួងដែនដីចឹងនៅពេលដែលគាត់កំពុងតែជិះរហូតមកដល់ចំណុចស្តុបបំបែកទៅគីឡូលេខ9គាត់បានឃើញឡានដឹកសាកសពមួយដែលបានជិះបញ្ច្រាស់គាត់យឺតត្រឹមតែជិះមកព្រឹបហ្នឹងគាត់បានសង្កេតឃើញថាមានកៅអីសម្រាប់ប្រសង់អង្គុយនៅក្នុងឡានហ្នឹងព្រោះយប់ហើយអត់មានគេដឹកសពចេញស្មើហ្នឹងទេអញ្ចឹងបានន័យថាឡានមួយនេះបានដឹកសាកសពធ្វើពិធីអស់ហើយដែលប្រហែលជាបើកទៅទីតាំងរបស់ខ្លួនឯងវិញអញ្ចឹងគាត់សង្កេតឡានដដែលគាត់បានឃើញកៅអីសម្រាប់ប្រសង់ហើយនឹងមានសម្ភារៈមួយចំនួនដែលដាក់ត្រួតគ្នានៅទីតាំងតម្កល់ក្តារមឈូសគាត់មិនបានចាប់អារម្មណ៍អីទេគាត់គិតថាប្រហែលជារឿងធម្មតាគេទុំចេញពីវត្តទុំតបូជាហើយឬក៏យ៉ាងម៉េចទើបតែបញ្ចុះហើយឡើងអញ្ចឹងហើយទើបបានឡានហ្នឹងគេទៅក្រុមហ៊ុនរបស់គេវិញនៅពេលដែល stop load បៃតងគាត់បានបត់ស្ដាំទៅគីឡូលេខ9ធ្វើដំណើរយប់ស្ងាត់មានតែគាត់ហើយនឹងឡានមួយទៀតដែលជិះនៅចំពីមុខគាត់គឺឡាន model Jeep ប៉ុន្តែអ្វីដែលគួរឲ្យចាប់អារម្មណ៍នៅពេលដែលគាត់សម្លឹងផុតឡាន Jeep ហ្នឹងណានៅពេលដែលគាត់សម្លឹងផុតឡាន Jeep ហ្នឹងទៅស្រាប់តែឃើញឡានដឹកសាកសពមួយទៀតកំពុងបើកចំពីមុខឡាន Jeep ហ្នឹងតែម្ដងដែលបើកស្របផ្លូវជាមួយគាត់គិតក្នុងចិត្តចំមិនមានឡាន2អញ្ចឹងរឿងមានរឿងអីចេះគាត់ច្រឡំឬក៏ឡានតែមួយឬក៏មិនតើជាឡាន2ខុសគ្នាឬក៏យ៉ាងណាគាត់ខំប្រឹងសម្លឹងរេឆ្វេងរេស្ដាំដើម្បីមើលឲ្យច្បាស់ថាតើឡានដែលគាត់ឃើញនេះនៅចំពីមុខគាត់នេះតើជាឡានតែមួយឬក៏ជាឡានរបស់ក្រុមហ៊ុនផ្សេងក្រោយពីរេឆ្វេងរេស្ដាំគាត់សម្លឹងមើលហើយឆ្អែតឆ្អន់ហើយគាត់បានបញ្ជាក់ 100% គឺឡានតែមួយព្រោះចំណុចទី1
កៅអីរបស់មនុស្សអង្គុយរបស់ព្រះសង្ឃអង្គុយនៅចំកន្លែងដដែលជាកៅអីតែមួយអីវ៉ាន់ដែលបានដាក់នៅចំកណ្ដាលកន្លែងទ្រមឈូសហ្នឹងគឺដូចគ្នាបេះបិទអូយព្រឺរំគឺដូចគ្នាបេះបិទតែម្ដងអាណាឧទាហរណ៍ថាបើមានខ្សែដូចគ្នាពាត់ប្រវែងគ្នាពាត់រៀងដូចគ្នាដាក់នៅកន្លែងតែមួយគឺដូចគ្នាបេះបិទជាមួយនឹងឡានដែលទើបតែជីបច្រាស់គាត់មិញហ្នឹងតែគាត់មានចង្អល់ថាចុះហើយមិនក៏មកមុខនឹងចឹងមុនហ្នឹងគ្រាន់ជីបច្រាស់គាត់ហើយតាឥឡូវមិនមកមុខគាត់វិញចឹងតាមរបៀបណាឡានដឹកសាកសពគឺធំមែនតើចឹងដើម្បីអាយ៉ែក៏មិនមែនអាយ៉ែលឿនដែរហើយគាត់អង្គុយនៅពីក្រោយឡានជីបហ្នឹងបើជីបច្រាស់គាត់មិញបើចង់វ៉ាមកមុខក៏គាត់ត្រូវតែឃើញដែរតែនេះមកបង្ហាញខ្លួននៅចំពីមុខឡានជីបនៅចំពីមុខគាត់ទៅវិញស្របពេលដែលគាត់បានឃើញថាជីបច្រាស់ទៅបាត់ទៅហើយទោះគាត់បានបញ្ជាក់ភិនភាគថាគឺឡានតែមួយក៏ដោយប៉ុន្តែគាត់នៅតែមិនអស់ចិត្តគាត់មានអារម្មណ៍ថាកុំឲ្យច្រឡំកុំឲ្យបន្ទោសថាខ្មោចលងកុំឲ្យបន្ទោសអីចឹងគាត់ព្យាយាមវ៉ាឡានជីបនឹងដើម្បីបកៀកបកិតជាមួយនឹងឡានដឹកសពនឹងឯងគឺគាត់ព្យាយាមបកៀកបកិតមើលឲ្យកាន់តែច្បាស់នៅពេលដែលវ៉ាឡានជីបហើយនៅពេលដែលគៀកជាមួយនឹងឡានដឹកសពនឹងហើយគឺគាត់កាន់តែច្បាស់ក្នុងចិត្តទៀតថាគឺជាឡានតែមួយដងនេះដោយសារតែគាត់បើកចំពីក្រោយចំតែម្ដងជាមួយនឹងឡានដឹកសពហ្នឹងគាត់បានឃើញរបៀបសម្ោលជះមកដូចជាមានក្បាលមនុស្សនៅពីមុខហ្នឹងគាត់ប្រហែលគិតថាអូប្រហែលជាតកងឡានហ្នឹងនឹងអង្គុយនៅកាប៊ីនខាងមុខហ្នឹងអញ្ចឹងគាត់កាន់តែបន្ថែមលឿនឲ្យកាន់តែគៀកទៀតដើម្បីពិនិត្យនៅពេលដែលទៅកាន់តែគៀកទៅគាត់បានឃើញមនុស្សម្នាក់មិនមែនអង្គុយតកងឡានហ្នឹងយើងធៀបចោលទៅមិនមែនអង្គុយនៅកន្លែងតកងឡានហ្នឹងទេតែអង្គុយនៅលើកៅអីសម្រាប់ព្រះសង្ឃគង់នៅជាមួយនឹងឡានដឹកសពហ្នឹងឯងនឹងអង្គុយនៅលើកៅអីហ្នឹងតែម្ដងមុនហ្នឹងគាត់អត់ឃើញមានមនុស្សអង្គុយនៅលើកៅអីហ្នឹងទេតែដងនេះគាត់ឃើញមានមនុស្សអូយភឺខ្លាំងមែនទែនគាត់ឃើញមានមនុស្សអង្គុយនៅលើកៅអីហ្នឹងទៅវិញប៉ុន្តែក្បាលដែលគាត់ឃើញនៅពេលដែលកាន់តែគៀកនៅពេលដែលមានចំណាំងពន្លឺតាមដងផ្លូវជះចូលមកអ្វីដែលគាត់ឃើញយ៉ាងពិតប្រាកដគឺក្បាលនោះមិនមែនជាក្បាលធម្មតាទេតែជាក្បាលដែលអត់មានពាក់កណ្ដាលហាក់ដូចជាពាក់កណ្ដាលត្រូវបានខ្ទេចដូចជាមានគួរថ្នាក់ចរាចរណ៍ឲ្យគេកិនបែកពាក់កណ្ដាលក្បាលគឺមានសន្តានបែបនឹងឯងគាត់ខំជ្រែឆ្វេងជ្រែស្ដាំដើម្បីបញ្ជាក់ថាអ្វីដែលគាត់បានឃើញនឹងគឺវាពិតប្រាកដវាមិនមែនខែងលួចជាសម្ោលទៅចាំងទៅល្ងឹតទៅវាអាចចេញរូបភាពផតក្បាលឬក៏បែកក្បាលអញ្ចឹងទៅគាត់ព្យាយាមបញ្ជាក់យ៉ាងណាក៏ដោយត្រង់ចំណុចមួយត្រង់ថាគ្រប់ពេលដែលគាត់ជិះកាន់តែគៀកឡានហ្នឹងកាន់តែលឿនដូចគ្នាគាត់បធូរលបឿនឡានហ្នឹងក៏ធូរលបឿនដូចគ្នាអញ្ចឹងលបឿនគាត់បើកប៉ុណ្ណាឡានខាងមុខដែលជាឡានដឹកសពហ្នឹងគឺបើកលបឿនតែមួយតែម្ដងគាត់ព្យាយាមដេញគាត់ដេញយ៉ាងណាក៏ដេញមិនទាន់គាត់ដេញយ៉ាងណាក៏វ៉ាមិនបានប៉ុណ្ណឹងគាត់បានដឹងខ្លួនហើយថាអូមិនមែនធម្មតាគាត់ប្រកាសជាជួបរឿងអីហើយអញ្ចឹងមកដល់ចំណុចស្ពានព្រែកភ្នៅគាត់ក៏បានសម្រេចចិត្តថាគាត់ជប់ដេញហើយគាត់ក៏បានបត់ចេញទៅហើយនេះគឺជាហេតុការណ៍ដែលគាត់បានជួបនៅវេលាម៉ោង 8 យប់នៅក្នុងថ្ងៃទី 5 ខែ 11 ឆ្នាំ 2024 សាច់រឿងទី 2 របស់គាត់បានកើតឡើងនៅក្នុងខែតុលាដែលគាត់មិនបានប្រាប់ឆ្នាំទេតែគាត់បានប្រាប់ខែអញ្ចឹងដដែលបានកើតឡើងនៅក្នុងខែតុលាពលគឺខែ10ហ្នឹងឯងមិនមែនឆ្នាំនេះទេណាបងប្អូនបញ្ជាក់នៅថ្ងៃនោះគឺប្រហែលជាម៉ោង 10:45 នាទីគាត់បានធ្វើដំណើរដោយដឹកភ្ញៀវរបស់គាត់នៅលើផ្លូវ 58P នៅម្ដុំផ្សារដីហុយនៅពេលដែលគាត់ជិះទៅគឺគាត់ត្រូវកាត់រោងបុណ្យសពមួយដែលជារោងបុណ្យសពថ្មីថ្មោងសួរថាហេតុអីបានគាត់ដឹងដោយសារតែគាត់ឧស្សាហ៍ជិះនៅលើផ្លូវហ្នឹងណាអញ្ចឹងកាលពីម្សិលមិញអីនេះគឺគាត់បានឃើញគេរៀបចំរោងបុណ្យសពហ្នឹងបាត់ទៅហើយចៃដន្យអីថ្ងៃនេះដែលភ្ញៀវរបស់គាត់តម្រូវឲ្យគាត់បានបរជូនគាត់ទៅម្ដុំហ្នឹងក៏ត្រូវតម្រូវជិះកាត់នៅរោងបុណ្យសពហ្នឹងដែរអញ្ចឹងបញ្ជាក់នៅលើផ្លូវមួយហ្នឹងគឺមានរោងបុណ្យសពមួយនៅពេលដែលគាត់កំពុងតែធ្វើដំណើរមានបងប្រុសម្នាក់ដែលគាត់ប្រកបអាជីពដូចគ្នាពលគឺជាអ្នករត់កង់3ហ្នឹងបានបរនៅចំពីមុខរបស់គាត់ចឹងភិនភាគរបស់ Pass App ឬក៏កង់3ដែលនៅចំពីមុខគាត់គឺជាប់ខាងក្រោយខ្នងដែលឲ្យមានខ្យល់ចេញចូលនៅពីក្រោយខ្នងអ្នកធ្វើដំណើរហ្នឹងគឺអត់មានសំណាញ់គឺអត់មានអីទេគឺប្រឡោះប្រហោងតែម្ដងដែលគាត់អាចមើលធ្លុះរហូតដល់អ្នកបើករយៈចម្ងាយរវាងកង់3ខាងមុខនិងកង់3របស់គាត់គឺប្រហែលជា10ម៉ែត្រនៅម៉ោងនោះ
នៅពេលនោះគឺផ្លូវស្ងាត់មែនទែនដែលមានអ្នកធ្វើដំណើរស្របផ្លូវជាមួយគាត់ហ្នឹងគឺមានតែ2អ្នកគត់ពលគឺគាត់ហើយនឹងកង់3ខាងមុខនឹងឯងនៅពេលដែលគាត់សម្លឹងមើលចូលកាន់តែជ្រៅនៅក្នុងកង់3ហ្នឹងគាត់បានឃើញកង់3ខាងមុខដូចជាដឹកអតិថិជនដូចគ្នាអញ្ចឹងគាត់មើលភ្លាមគាត់អាចម៉ៃដឹងភ្លាមហ្មងថាជាមនុស្សស្រីវ័យចំណាស់ប្រហែលជា70ឆ្នាំជាម៉ាក់យាយដែលស្លៀកពាក់របៀបថាសម្លៀកបំពាក់សដែលកំពុងធ្វើដំណើរដូចជាទៅរោងបុណ្យនឹងអញ្ចឹងព្រោះរោងបុណ្យដែលគាត់ដឹងថាមានហ្នឹងរោងបុណ្យសពហ្នឹងគឺនៅពីមុខគាត់ទៀតនៅខាងមុខហ្នឹងគឺជិះតាន់តិចទៀតគឺដល់ហ្នឹងហើយចឹងយោងទៅតាមសម្លៀកបំពាក់របស់ម៉ាក់យាយហ្នឹងដែលមានវ័យប្រហែលជា70ឆ្នាំហ្នឹងគឺគាត់ឃើញច្បាស់មែនទែនគឺសម្លៀកបំពាក់អ្នកចូលរួមបុណ្យសពនៅពេលដែលគាត់ជិះនៅបកកិននៅពីក្រោយប្រហែលជា10ម៉ែត្រជាមួយនឹងកង់3ខាងមុខហ្នឹងគៀកដល់រោងបុណ្យកង់3មួយហ្នឹងបានវាយសញ្ញោមកខាងស្ដាំអែបដើម្បីឲ្យអតិថិជនចុះគាត់ឃើញបែបហ្នឹងព្រោះគាត់បានឃើញហើយថាអ្នកដែលជិះប្រើសេវារបស់បងប្រុសខាងមុខហ្នឹងគឺជាមនុស្សស្រីវ័យចំណាស់អាយុប្រហែលជា70ឆ្នាំដូច្នេះហើយគាត់ក៏បធូរលបឿន pass app របស់គាត់ទុករបស់គាត់ម៉ូតូកង់3របស់គាត់ដែរខែងលោម៉ាក់យាយគាត់ចុះទៅគាត់ក្លាច់ទៅគាត់ដួលទៅមកខាងផ្លូវទៅមិនបានដឹងមិនបានប្រយ័ត្នហើយអត់បានឃើញថាមានកង់3នៅពីក្រោយអាចប៉ះទៅនាំតែមានរឿងសោកសៅកើតឡើងទេអញ្ចឹងគាត់ក៏សម្រេចចិត្តបធូរលបឿនស្របពេលដែលម៉ូតូកង់3ហ្នឹងកំពុងតែអែបគៀនចម្លែកត្រង់នេះបងប្អូនទាំងអស់គ្នានៅពេលដែលគាត់ប្រអងលបឿនហ្នឹងរយៈចម្ងាយ10ម៉ែត្រហ្នឹងគាត់អត់ឃើញភ្ញៀវនឹងចុះមកគាត់អត់ឃើញម៉ាក់យាយនឹងចុះមកអញ្ចឹងហើយគាត់ក៏ចម្លែកក្នុងចិត្តគាត់បានបន្ថយលបឿនហ្នឹងឲ្យយឺតរហូតដល់ផុតកង់3ហ្នឹងអ្វីដែលគាត់ចាប់អារម្មណ៍កង់3នោះគឺមិនមានអ្នកដំណើរនោះទេម៉ាក់យាយដែលគាត់បានឃើញនឹងគឺមិនបានឃើញអង្គុយនៅកង់3ទេអញ្ចឹងហើយត្រង់ចំណុចនេះហើយមានន័យថាចេះគាត់គឺជាមនុស្សចាស់វ័យចំណាស់បើសិនជាគាត់ជិះ pass app គាត់ចុះដោយក្នុងលក្ខខណ្ឌណាក៏ដោយគឺយើងត្រូវតែឃើញ 100% យោងទៅតាមលបឿននៃវ័យរបស់គាត់ដែលគាត់ត្រូវបោះជើងមួយត្រូវតោងត្រូវអីចង់មិនក៏ដោយគឺគាត់ត្រូវតែឃើញចុះចម្លែកត្រង់ថាគាត់មិនឃើញចុះតែជិះទៅហួសបែរជាងាកទៅមិនឃើញលោកយាយនោះទៅវិញហើយនេះគឺជាហេតុការណ៍ខ្លីមួយដែលគាត់បានជួបនៅក្នុងទីក្រុងភ្នំពេញដដែលនៅចំណុចផ្លូវលេខ 58B យ៉ាងម៉េចដែរបងប្អូនទាំងអស់គ្នាសម្រាប់សាច់រឿងរបស់បងដែលគាត់ប្រកបអាជីពជាអ្នករត់កង់3សង្ឃឹមថាបងប្អូនទាំងអស់គ្នាចូលចិត្តតោះយើងចូលដល់សាច់រឿងទី3រឿងរ៉ាវមួយនេះបានកើតឡើងចំពោះប្អូនស្រីម្នាក់ដែលគាត់អត់បានប្រាប់ថាគាត់អ្នកខេត្តណាទេអ្នកក្រុងណាទេអញ្ចឹងខ្ញុំមិនច្បាស់ដែរថាគាត់ជាអ្នកនៅខាងណាប៉ុន្តែសាច់រឿងដែលគាត់បានចែករំលែកនេះខ្ញុំគិតថាបងប្អូនទាំងអស់គ្នាក្រោយពីការស្ដាប់ហើយអាចពិចារណាបានថាតើកន្លែងណាដែលគួរប្រយ័ត្នកន្លែងណាដែលគួរសង្កេតបើសិនជាកើតដូចគ្នាតើបងប្អូនគួរធ្វើបែបណាហេតុការណ៍ដែលខ្ញុំទទួលបានពីគាត់នេះសម្រាប់ខ្ញុំផ្ទាល់ក៏មានភាពចម្លែកដូចគ្នាដែរដែលពិតជាឆាយាណាបងប្អូនទាំងអស់គ្នាតោះយើងចូលដល់សាច់រឿងតើមានរឿងអ្វីខ្លះដែលបានកើតឡើងចំពោះគាត់ថាអញ្ចេះពេលល្ងាចមួយគាត់បានដើរជាមួយមិត្តភ័ក្តិរបស់គាត់ដើរពីចំណុចមួយទៅផ្ទះរបស់គាត់វិញដែលនៅលើផ្លូវហ្នឹងគឺមានដើមអំពិលមួយដើមអំពិលទឹកមួយដែលធំមែនទែននៅពេលដែលគាត់ដើរនិយាយគ្នាលេងជជែកគ្នាលេងជាមួយមិត្តភ័ក្តិជជែកចុះជជែកឡើងកលេចមើលទៅក្រោមដើមអំពិលស្រាប់តែមានឃើញមនុស្សម្នាក់នៅឈរក្រោមដើមអំពិលនឹងតែម្ដងអ៊ុយព្រឺសបល់មែនតើឈរនៅក្រោមដើមអំពិលនឹងតែម្ដងកំពុងតែសម្លឹងមើលមុខគាត់ការសម្លឹងមើលមកកាន់គាត់មិនមែនជាការសម្លឹងធម្មតាតែជាការសម្លឹងបែបកំហឹងបន្តិចដូចរបៀបសម្លឹងគុំបន្តិចសម្លឹងហែងអត់រួចខ្លួនអារម្មណ៍មួយហ្នឹងសម្លឹងមើលមកគាត់អត់ដាក់ភ្នែកសោះនៅពេលដែលគាត់ដើរកាន់តែគៀកដើមអំពិលទាំងហ្នឹងទៅកាន់តែគៀកទៅគាត់ឃើញថាម្នាក់មួយហ្នឹងមានតែពាក់កណ្ដាលខ្លួនខាងលើទេមិនមាននោះឡើយពាក់កណ្ដាលខ្លួនខាងក្រោមមានន័យថាពីចំណុចផ្សិតទៅដល់ជើងគឺអត់មានទេដូចម្នាក់នឹងកំពុងតែដែតចឹងគាត់ក្រនតែឃើញភ្លាមគ្មានគិតយូរគ្មានគិតច្រើនគឺរត់តម្រង់ទៅផ្ទះតែម្ដងដាក់នៅក្នុងលបឿនដែលលឿនបំផុតរត់តម្រង់ទៅដល់ផ្ទះគាត់ភ័យខ្លាំងណាស់គាត់រន្ធត់ខ្លាំងណាស់ពួកគាត់មិនដែលជួបទេយើងថាខ្មោចតែម្ដងទៅគាត់មិនដែលជួបទេខ្មោចនឹងនោះមិនដែលឃើញសោះឡើយនេះគឺជាលើកទី1នៅក្នុងជីវិតរបស់គាត់ហើយដែលគាត់បានឃើញស្ដែងនៅនឹងភ្នែកហើយនៅជាមួយមិត្តភ័ក្តិរបស់គាត់នៅល្ងាចឡើងមិនទាន់ទាំងអស់ពន្លឺផងគាត់ភ័យខ្លាំងពេកចឹងហើយគាត់ក៏ស្ទុះទៅងូតទឹកសម្អាតខ្លួនហើយគាត់ស្ទុះអត់ញ៉ាំបាយទេឡើងទៅគេងតែម្ដងនៅពេលដែលគាត់ឡើងទៅគេងក៏លំភួយនឹងនៅក្នុងយប់នឹងគាត់បានទទួលសុបិននិមិត្តមួយគាត់បានឃើញមនុស្សម្នាក់
មកហៅគាត់ទៅផ្សារជាមួយគេហៅទៅផ្សាររបៀបមកមួយឯងមកឥឡូវទៅផ្សារជាមួយឯងទៅនៅពេលទៅដល់ចាំឲ្យនំញ៉ាំគាត់មិនដឹងថាហេតុអីបានពលឹងវិញ្ញាណរបស់គាត់នៅក្នុងសុបិនមួយហ្នឹងគ្រាន់តែឮគេថាមកបកដៃហៅគាត់ដើរទៅតាមគេគាត់អត់ដឹងគាត់ចង់ញ៉ាំនំហ្នឹងទេគាត់អត់ចង់ទេមិនក៏គេនិយាយថាមកផ្សារមួយគេមកចាំគេឲ្យនំញ៉ាំឮតែមួយម៉ាត់ហ្នឹងគឺគាត់ដើរទៅរុយទៅតាមគេដោយមិនដឹងខ្លួនដោយមិនអាចគ្រប់គ្រងខ្លួនឯងបានកំពុងតែដើរទៅរហអ្នកបកដៃនេះដើរទៅរអ្នកបកដៃហ្នឹងស្រាប់តែមានសំឡេងមួយទៀតស្រែកកាត់ពីក្រោយគាត់ហើយរបៀបថាទៅណាចង់ទៅណាហ្នឹងទៅមួយណាគេហ្នឹងហើយចេះតែដើរទៅតាមគេអញ្ចឹងមានអ្នកចាំនៅផ្ទះអ្នកផ្ទះចាំនៅផ្ទះទៅផ្ទះវិញឲ្យលឿនអត់មានទៅតាមគេអត់ស្គាល់គេផងចេះតែទៅមកវិញមកផ្ទះវិញត្រឹមតែប៉ុណ្្នឹងម្នាក់ដែលហៅគាត់ត្រឡប់ទៅផ្ទះវិញគឺទាញដៃគាត់ហើយរត់តម្រង់ទៅផ្ទះតែម្ដងហើយម្នាក់ហ្នឹងនៅតែសួរថាហែងស្គាល់គេដែរហ៊ានទៅតាមគេហ្នឹងគាត់អត់ដឹងខ្លួនថាហេតុអីបានគាត់ដើរទៅតាមគេគឺអត់ដឹងទេអត់ដឹងថាម្នាក់បកដៃហៅគាត់ទៅផ្សារហ្នឹងជាអ្នកណាគឺមិនដឹងតែប៉ុណ្្នឹងបានត្រឹមតែប៉ុណ្្នឹងគឺគាត់បានភ្ញាក់ឡើងពីដំណេកគាត់បានឃើញម៉ាក់របស់គាត់កំពុងតែដាស់គាត់នេះគឺជាហេតុការណ៍ទី1រំលងបានតែមួយរយៈទេស្រាប់តែគាត់ទទួលបានសុបិននិមិត្តនៅក្នុងយប់មួយទៀតតែដងនេះគឺមានលក្ខណៈរន្ធត់ខ្លាំងមែនទែនគាត់បានឃើញថាមានមនុស្សស្រីម្នាក់បានទៅហៅគាត់ទៅនៅជាមួយគេដែលគាត់មិនដែលស្គាល់មិនដឹងថាហេតុអីថាមកនៅជាមួយគេទៅពេលហ្នឹងគាត់អត់ព្រមទៅគាត់គវីក្បាលគាត់ថាអត់ទៅទេខ្ញុំនៅមួយប៉ាម៉ាក់ខ្ញុំរឿងអីខ្ញុំអត់ទៅខ្ញុំអត់ស្គាល់អ្នកឯងផងខ្ញុំអត់ស្គាល់មីងឯងផងហេតុអីបានមីងហៅខ្ញុំទៅនៅជាមួយអញ្ចឹងស្រាប់តែម្នាក់ស្រីហ្នឹងអណ្ដែតមកគៀកគាត់មែនតើហើយមកខ្សឹបដាក់ទៅជាគាត់ថាហែងចិត្តអស់ពេលហើយមួយម៉ាត់ហ្នឹងហែងចិត្តអស់ពេលហើយនៅក្នុងយល់សពហ្នឹងគាត់អត់ខ្លាចបែរជាមានចម្ងល់ថាហេតុអីខ្ញុំត្រូវអស់ពេលខ្ញុំនៅក្មេងចឹងអីហ្នឹងរឿងអីខ្ញុំត្រូវអស់ពេលខ្ញុំទុំអាយុប្រហែលហ្នឹងយ៉ាងខ្ញុំសល់ពេលច្រើនទៀតរំខ្ញុំដល់ពេលអានេះយើងគិតតាមបែបវិទ្យាសាស្ត្រណាធម្មតាយើងរស់នៅដល់60 70ឆ្នាំទៅអស់អាយុអញ្ចឹងណាអញ្ចឹងគាត់នៅក្មេងហ្នឹងរឿងអីតែគាត់ស្លាប់បានត្រឹមតែប៉ុណ្្នឹងគាត់បានក្រោកពីដំណេកម្ដងទៀតហេតុការណ៍ដដែលគឺម្ដាយរបស់គាត់កំពុងតែដាស់គាត់អញ្ចឹងខ្ញុំគិតថាកន្លែងនេះគឺជាចំណុចដ៏ពិសេសមួយដែលម្ដាយរបស់គាត់គេហៅថាទឹកដោះម្ដាយថ្លៃគុណបុណ្យម្ដាយជួយណាដែលដាស់គាត់តន់ពេលរហូតទៅដល់2សុបិនទៅហើយនៅពេលដែលគាត់បើកភ្នែកមកឃើញម្ដាយគាត់ក៏សួរថាហើយមិនក៏ដេកយូរម៉េះភ្លឺហើយមកងើបឡើងមកធ្វើការមកឆាប់អីចឹងទៅគាត់ពេលប៉ុណ្្នឹងគាត់បានដឹងខ្លួនហើយគាត់បានប្រាប់ទៅម្ដាយគាត់ថាគាត់បានយល់សពអ្វីខ្លះមួយរយៈមុននេះគាត់បានយល់សពឃើញគេហៅគាត់ទៅផ្សារប៉ុន្តែមានគេជួយហើយមិញហ្នឹងគាត់ទៅតែយល់សពឃើញថាមានមនុស្សស្រីម្នាក់ហៅគាត់ទៅនៅជាមួយតែគាត់អត់ព្រមទៅទេម្ដាយគាត់គឺយល់ការមែនទែនត្រឹមតែប៉ុណ្្នឹងក៏យកគាត់ទៅស្រោចទឹកភ្លាមតែម្ដងនៅពេលដែលស្រោចទឹកហើយអ្វីបានស្ងប់ស្ងាត់មួយរយៈធំមិនយូរប៉ុន្មានគាត់ក៏ទទួលបានសុបិននិមិត្តមួយទៀតហើយសុបិននិមិត្តមួយនេះគឺសាហាវជាងសុបិននិមិត្តពីរមុននឹងទៀតម្ដងនេះច្បាស់ជាងមុនទៀតគឺគាត់ស្ថិតនៅក្នុងចំពីមុខផ្ទះរបស់គាត់តែម្ដងនៅក្នុងបរិវេណដីរបស់គាត់ស្ថិតចំពីមុខផ្ទះប៉ុន្តែចម្លែកត្រង់ថាក្នុងសុបិននិមិត្តនឹងនៅក្នុងផ្ទះគាត់កំពុងតែរៀបចំពិធីបុណ្យសពគាត់មានចម្ងល់មែនទែនមិនក៏មានពិធីបុណ្យសពគាត់មើលទៅខាងក្នុងគាត់ឃើញក្តារមឈូសមួយដែលកំពុងតែតម្កល់គាត់ក្នុងចិត្តថាណាគេស្លាប់មិនក៏គាត់អត់ដឹងអញ្ចឹងគាត់ក៏បានដើរចូលទៅខាងក្នុងដើម្បីមើលថាតើអ្នកណាគេជាម្ចាស់រូបថតនៃក្តារមឈូសមួយហ្នឹងនៅពេលដែលគាត់ដើរទៅគៀកគាត់បានឃើញថារូបថតដែលនៅក្នុងស៊ុំគឺជារូបគាត់ឃើញភ្លាមគឺគាត់ភ័យមែនទែនភ័យរហូតដល់ភ្ញាក់ពីដំណេកស្អែកឡើងម្ដាយគាត់បានព្រើគាត់អត់បានទៅប្រាប់អីទៅម្ដាយគាត់ទេណាត្រង់ចំណុចនេះស្អែកឡើងពេលក្រោកពីដំណេកហើយម្ដាយរបស់គាត់ក៏បានប្រើគាត់ឲ្យទៅទិញអីវ៉ាន់ទៅទិញអីចឹងណាគាត់មិនចាំយូរក៏ទាញម៉ូតូហើយជិះទៅមនុស្សតែទើបតែងើបពីគេងវាល្មមទៅស្វាងហើយត្រូវបងប្អូនទោះមិនស្វាងក៏ស្វាងដែរមកមួយទឹកមកអីហើយនឹងគឺស្វាងហើយប៉ុន្តែគាត់បានប្រាប់ថានៅពេលដែលគាត់ចេញពីផ្ទះគឺគាត់ស្វាងតែនៅពេលដែលកំពុងតែជិះម៉ូតូជិះយូរបន្តិចទៅកាន់តែល្វើយទៅរហូតដល់គាត់ទាញចង្កូតរបស់ខ្លួនឯងដែលកំពុងតែជិះនៅលើគន្លងរបស់ខ្លួនឯងចូលទៅគន្លងរបស់ម្ខាងទៀតស្ថិតនៅក្នុងកំឡុងពេលដែលគាត់ទាញចង្កូតចូលទៅម្ខាងទៀតហ្នឹងគាត់បានឃើញមនុស្សម្នាក់ឈរនៅចាំម្ខាងទៀតហ្នឹងហ្មងកំពុងតែសម្លក់គាត់គឺខឹងពោពេញទៅដោយកំហឹងតែម្ដងស្របពេលដែលចង្កូតរបស់គាត់កំពុងតែទាញទៅផ្លូវម្ខាងទៀត
គឺមានឡានធំបើកនៅក្នុងលបឿនលឿនមែនទែនដែលបើកមកពីចាស់គាត់ឃើញភ្លាមគាត់ព្យាយាមប្រមូលស្មារតីឲ្យទាញចង្កូតចេញមកវិញភ្លាមនៅពេលដែលកិច្ចផុតគាត់បានកលេចទៅរកបុគ្គលម្នាក់ដែលកំពុងតែឈរមើលគាត់នឹងតែគាត់មិនបានឃើញនោះឡើយចឹងសំណួរសួរថាបុគ្គលដែលគាត់ឃើញជាអ្នកណាជាមនុស្សឬក៏ជាអមនុស្សគាត់ភ័យមែនទែនគាត់បានរៀបរាប់ថាបុគ្គលដែលឈរសម្លឹងមើលគាត់គឺមានទឹកមុខស្លេកស្លាំងដូចមុខអត់មានឈាមទាល់តែសោះរំលងបានប្រហែលថ្ងៃម្ដាយរបស់គាត់ក៏បបួលគាត់ទៅលេងខេត្តកោះកុងជិះឡានជិះដល់ស្រែអំបិលពួកគាត់ក៏ឈប់សម្រាកហើយនាំគ្នាញ៉ាំបាយនៅរេស្តូរ៉ង់មួយនៅពេលដែលគាត់ញ៉ាំបាយរួចរាល់អីហើយគាត់ក៏ចូលទៅក្នុងបន្ទប់ទឹកដើម្បីបត់ដៃបត់ជើងហើយលាងដៃសម្អាតដៃអីចឹងទៅដើម្បីត្រៀមធ្វើដំណើរបន្តទៅកាន់ទិសដៅចុងក្រោយពលគឺខេត្តកោះកុងនឹងឯងពេលដែលគាត់ប្រតិបត្តិការនៅក្នុងបន្ទប់ទឹករួចហើយគាត់មានអារម្មណ៍ថាត្រជាក់មែនទែនហើយគាត់ព្រឺរោមខ្លាំងមែនទែនគាត់ត្រឡប់អារម្មណ៍ខ្លួនឯងថាមិនអីទេមិនមានបញ្ហាអីប្រហែលម្ដុំនឹងមានព្រៃភ្នំច្រើនអញ្ចឹងទៅវាមានខ្យល់ត្រជាក់អីចឹងទៅគាត់ព្យាយាមប្រឡប់ខ្លួនឯងនៅពេលដែលគាត់បានធ្វើប្រតិបត្តិការរបស់គាត់នៅក្នុងបន្ទប់ទឹកហាអស់ហើយគាត់ក៏បានចេញមកពីបន្ទប់ទឹកហើយមកលាងដៃបញ្ជាក់ផងដែរថាបន្ទប់ទឹកមិនមែនមានតែមួយមាន3 4អីចឹងណានៅពេលដែលគាត់កំពុងតែលាងដៃស្រាប់តែមានមនុស្សស្រីម្នាក់បង្ហាញខ្លួនហើយឈរលាងដៃជិតគាត់ចម្លែកត្រង់ថាម្នាក់ស្រីនឹងបែរមុខមកកាន់គាត់ហើយនិយាយពាក្យមួយនេះគាត់បាននិយាយថានៅធ្វើអីទៀតអស់ពេលហើយនិយាយពាក្យមួយម៉ាត់នឹងប្អូនស្រីគាត់ចាប់ជាប់ប៉ុន្តែគាត់ថាប្រហែលនិយាយទូរស័ព្ទជាមួយណាគេដឹងគាត់ក៏អត់ចាប់អារម្មណ៍មិនថានិយាយជាមួយគាត់ទេតែប្រហែលជានិយាយជាមួយអ្នកផ្សេងឯងមើលទៅអញ្ចឹងគាត់ក៏មិនយកចិត្តទុកដាក់អីប្រហែលដែរក្រោយពីលាងដៃហើយគាត់ក៏ដើរតម្រង់មកតុបាយគ្រួសាររបស់គាត់បានគិតលុយហើយអស់ហើយម្នាក់ក៏ឡើងទៅលើឡានវិញដើម្បីធ្វើដំណើរបន្តមកដល់ចំណុចផ្លូវអន្ទង់អាំងដែលមានផ្លូវបត់ច្រើនណារបៀបកោងច្រើនណាបងប្អូនដែលទៅលេងកោះកុងបងប្អូនដឹងហើយនៅពេលដែលមកដល់ចំណុចផ្លូវមួយហ្នឹងគាត់បានឃើញមនុស្សស្រីនឹងដដែលមនុស្សស្រីនឹងតែមួយដែលងាកមកគាត់ហើយនិយាយថាអស់ពេលហើយនៅធ្វើអីទៀតហ្នឹងណាគឺនៅឈរមកខាងផ្លូវមើលមកកាន់គាត់ឃើញភ្លាមគាត់កេះម្ដាយគាត់ថាម៉ែមើលទៅក្រៅកញ្ចក់មើលម៉ែមិនឃើញអីអត់ម្ដាយរបស់គាត់ថាអត់ឃើញទេកើតអីក្តៅខ្លួនមែនចេះតែល្វើល្វាយអញ្ចឹងមួយថ្ងៃហីរបៀបអញ្ចឹងណាគាត់គិតក្នុងចិត្តហើយគាត់ដឹងថាអូមិនមែនមនុស្សទេអ្នកឈរនៅគៀកមិញហ្នឹងក៏មិនមែនមនុស្សដែរហើយអ្នកមកឈរមនុស្សតែមួយហ្នឹងក៏មិនមែនមនុស្សដែរគឺមិនមែនមនុស្សតែម្ដងអានេះគេថាអំបាំងកាយពីកន្លែងមួយទៅកន្លែងមួយបានទេមនុស្សវាមិនអាចធ្វើបាននេះគឺអមនុស្ស 100% ហើយដល់ពេលដែលគាត់ដឹងប៉ុណ្ណឹងហើយគាត់ព្យាយាមសម្រួមអារម្មណ៍ធ្វើធម្មតាទាំងនៅក្នុងចិត្តភ័យរន្ធត់ខ្លាំងមែនទែនដែលគាត់ស្ទើរតែស្លាប់បងប្អូនឃើញនៅជាប់ខ្លួនយើងហើយមកឃើញនៅលើផ្លូវស្របពេលដែលយើងកំពុងតែធ្វើដំណើរបើសិនជាបងប្អូនវិញបងប្អូនមានអារម្មណ៍បែបណាបើសិនជានៅផ្ទះអត់ទៅអុចហុចទៅអុចធូបហុចទៅរកកងម៉ាហុចទៅរកជានាងផ្ទះឲ្យជួយហុចទៅរកគ្រូបច្ចេកអីឲ្យជួយតែនេះនៅក្នុងឡានកំពុងតែបកតើគាត់អាចមានជំរឿអីបកក្រោយក៏មិនកើតមានតែទៅមុខផ្លូវកោះកុងដោយបងប្អូនដឹងហើយមិនទាន់ធ្វើស្អាត 100% ទុំតែធ្វើស្អាតទេចំណុចដែលគាត់បានកើតឡើងនឹងវាមានស្ថានភាពផ្លូវបែបណាបងប្អូនអាចសម្រេចឃើញហើយចឹងតើកម្រិតភ័យរបស់គាត់គឺកម្រិតប៉ុណ្ណាទៅដល់ពេលដែលពួកគាត់បានទៅដល់កន្លែងខេត្តកោះកុងហើយទើបគាត់យករឿងរ៉ាវទាំងអស់ទៅប្រាប់ម្ដាយគាត់ក៏បាននាំគាត់ទៅស្រោចទឹកនៅវត្តលោកតាមឹកចឹងថងចំណុចនេះខ្ញុំនឹងជម្រាបប្រាប់ទៅបងប្អូនពេលក្រោយនឹងម្លងបានបន្តិចទេប្រហែលជាមួយខែក្រោយមកគាត់ក៏ទទួលបានសុបិននិមិត្តមួយទៀតសុបិននិមិត្តមួយហ្នឹងគឺគាត់បានឃើញក្តាមមកជុះច្រើនមែនតើនៅលើផ្ទះគាត់តម្រង់ជួរតែម្ដងគាត់ភ័យគាត់ភ្ញាក់ពីដំណេកធ្លាក់ខ្លួនឈឺចូលពេទ្យរហូតដល់1សប្តាហ៍ទៅបន្ធូរស្រាលឡើងវិញសាច់រឿងមួយនេះគាត់បញ្ចប់សាច់រឿងរបស់គាត់ត្រឹមតែប៉ុណ្ណឹងហើយសាច់រឿងមួយនេះក៏មិនទាន់ចប់នោះឡើយដែលមកដល់បច្ចុប្បន្នប្រហែលជាគាត់នៅតែបន្តជួបនៅបញ្ហាទាំងអស់នឹងដដែលទេអញ្ចឹងក្នុងករណីនឹងហើយដែលបងប្អូនទាំងអស់គ្នាត្រូវពិចារណាថាបើសិនជាបងប្អូនទាំងអស់គ្នាទទួលបានសុបិននិមិត្តប្លែកឆាប់រកអ្នកចេះសម្រាប់អ្នកដែលមានញាណពីកំណើតសម្រាប់អ្នកដែលមានអ្នកថែរក្សាពីកំណើតពេលខ្លះមិនបាច់កាត់យល់សពទេបងប្អូននេះជាបទពិសោធន៍របស់ខ្ញុំណាខ្ញុំចែកម្លែកទៅបងប្អូនទាំងអស់គ្នាមិនបាច់រកគេកាត់សពទេបងប្អូនអើយមិនបាច់ទេខ្ញុំជឿជាក់ថាបងប្អូនបានដឹងរួចទៅហើយនៅក្នុងសុបិនរបស់ខ្លួនឯងថាខ្លួនឯងមានរឿងអ្វីសុបិននិមិត្តនេះជាសុបិននិមិត្តល្អឬក៏ជាសុបិននិមិត្តអាក្រក់អញ្ចឹងក្នុងករណីហ្នឹងបងប្អូនអាចដឹងខ្លួនឯងបាត់ទៅហើយពាក្យថាសុបិននិមិត្តមានន័យថាគេចង់បង្ហាញឲ្យបងប្អូនដឹងរឿងអ្វីមួយហ
ហើយខ្ញុំជឿជាក់ថាអ្នកដែលមានសុបិននិមិត្តទាំងអស់សុទ្ធតែដឹងថាមានរឿងអ្វីហើយចឹងហើយពេលខ្លះបងប្អូនបាច់ទៅ search អ៊ីនធឺណិតអូមានន័យថាមិនទៅបើយកសពឃើញអាហ្នឹងតែដើរសួរគេអូមានន័យថាមិនទៅបើសិនជាយកសពឃើញអាហ្នឹងមិនបាច់ដើរសួរគេទេគឺបងប្អូនដឹងខ្លួនឯងហើយជាក់ស្ដែងឧបមាថាគេថាយកសពឃើញខ្លាស៊ីអញ្ចឹងទៅអត់ល្អទេឧទាហរណ៍ដូចករណីខ្ញុំអញ្ចឹងខ្ញុំយកសពឃើញខ្លាមកហក់ខាំខ្ញុំខាំដៃខ្ញុំប៉ុន្តែខ្ញុំយកកបិតចាក់បានហើយខ្ញុំសប្បាយចិត្តនៅក្នុងយកសពហ្នឹងគឺខ្ញុំដឹងហ្មងដឹងខ្លួនឯងហ្មងថាអូមានអ្នកណាមួយដែលចង់ខំខ្ញុំហើយមានអ្នកណាមួយដែលចង់ធ្វើឲ្យខ្ញុំមួយហើយប៉ុន្តែខ្ញុំយកជ័យជំនះបានអញ្ចឹងនេះជាសុបិននិមិត្តល្អមិនបាច់ទៅរកការបកស្រាយអីទេអញ្ចឹងបងប្អូនអាចទទួលដឹងព័ត៌មានទាំងអស់នេះដោយញាណរបស់ខ្លួនឯងបានដោយការពិចារណារបស់ខ្លួនឯងបានព្រោះសុបិននិមិត្តមួយបើសិនជាយើងសើចនៅក្នុងអ៊ីនធឺណិតឬក៏សួរអ្នកចេះគេចេះតែកាត់ទៅតាមអ្វីដែលជាក្បួនតម្រាវយកសពឃើញខ្លាមានន័យថាម៉េចយកសពឃើញក្រពើមានន័យថាម៉េចចឹងទៅប៉ុន្តែមានតែបុគ្គលខ្លួនឯងនោះទេដែលដឹងថាសុបិននិមិត្តមួយនោះគឺជាអ្វីយ៉ាងពិតប្រាកដបងប្អូនបានដឹងហើយថាចំណុចកើតហេតុវាប្រហាក់ប្រហែលជាមួយនឹងសាច់រឿងមួយដែលខ្ញុំបានលើកឡើងដែលគាត់ប្រឡងទី12ហើយឪពុកម្ដាយរបស់គាត់បានធ្វើដំណើរទៅក្នុងខេត្តកោះកុងនៅចំណុចផ្លូវទងអាំងដូចគ្នានឹងក៏មានគ្រោះថ្នាក់ហើយសាច់រឿងមួយនេះក៏មានប្រហាក់ប្រហែលគ្នាដែរដែលខ្ញុំអាចសន្និដ្ឋានថាប្រហាក់ប្រហែលជាមួយនឹងទីតាំងតែមួយជាមួយនឹងម្ចាស់សាច់រឿងកាលពីមុននឹងឯងអញ្ចឹងក្នុងករណីនឹងតដែលបងប្អូនសុបិននិមិត្តបើសិនជាបងប្អូនមានអារម្មណ៍អត់ល្អឆាប់រកអ្នកចេះភ្លាមឆាប់រកទៅស្រោចទឹកឆាប់ធ្វើបុណ្យដើម្បីរំដោះខ្លួនឯងឲ្យផុតពីចំណុចមួយហ្នឹងបន្ថែមពីលើនឹងទៀតបកទៅរឿងលោកតាមឹកអ្នកខេត្តកោះកុងសូមមេត្តាជួយបកស្រាយខ្ញុំផងបានទេថាពីប្រវត្តិរបស់លោកតាមឹកបើសិនជាខ្ញុំនិយាយអីខុសសូមមេត្តាកុំប្រកាន់លោកតាមឹកគឺជាលោកតាម្ចាស់សមុទ្រម្ចាស់សមុទ្រដែលគេពេញនិយមហើយគេមានជំនឿស័ក្តិសិទ្ធិខ្លាំងមែនទែននៅក្នុងតំបន់ខាងប៉ែកសមុទ្រជាពិសេសនៅក្នុងខេត្តកោះកុងតែម្ដងដែលគាត់មានអាស្រមខ្លួនឯងដែលមានវត្តមួយដែលមានគេហៅវត្តបាក់ខ្លងដូចជាអញ្ចឹងដែលមានរូបសំណាករបស់លោកតាមឹកប៉ុណ្ណានៃបែរទៅសមុទ្រអញ្ចឹងតួនាទីរបស់លោកតាមឹកតាមប្រជាជនខ្មែរអ្នកមានជំនឿជឿថាលោកតាមឹកគាត់មើលការសវត្ថិភាពនៅដែនសមុទ្រអ្នកដែលប្រកបរបរខាងផ្នែកនេសាទនៅតាមដែនសមុទ្រគឺគាត់ជឿទៅលើលោកតាមឹកមែនតើអ្នកដែលរស់នៅម្ដុំដែនសមុទ្រក៏គាត់ជឿទៅលើលោកតាមឹកផងដែរអញ្ចឹងបើសិនជាបងប្អូនបានទៅដល់ខេត្តកោះកុងជាខេត្តមួយដែលស្អាតដែលខ្ញុំស្រឡាញ់ដូចគ្នាទាំងទេសភាពទាំងដងព្រែកទាំងសមុទ្រមានទីតាំងមួយចំនួនដែលបងប្អូនគួរទៅទី1ភ្នូររបស់ខុនឆាងខុនផែនយាយភឹមដែលបងប្អូនជិះឆ្លងស្ពានគឺឃើញតែម្ដងទី2គឺទីសនាសនៈរបស់ព្រះអង្គគោកធ្លោកមានមួយដែរដែលនៅពេលដែលឆ្លងស្ពានទៅជិះទៅខាងព្រំដែនថៃបងប្អូននឹងឃើញមានទួលមួយខ្ពស់មែនទែនលើភ្នំណាដែលគេដូចជាមានវត្តមួយនៅខាងលើប៉ុន្តែខាងលើហ្នឹងអត់មានវត្តទេតែជាអាស្រមរបស់ព្រះអង្គគោកធ្លោកដែលជាបារមីប្រចាំនគរតែម្ដងសម្រាប់ខ្មែរអ្នកជំនាន់ដើមព្រះអង្គគោកធ្លោកគឺជាព្រះអង្គដែលធំជាងគេហើយនៅលើហ្នឹងក៏មានអាស្រមលោកយាយម៉ៅចុះមកខាងក្រោមតែបន្តិចគឺមានអាស្រមលោកតាមឹកនឹងឯងអញ្ចឹងក្នុងករណីហ្នឹងអ្នកខ្លះក៏គេថាលោកតាមឹកហ្នឹងមានជាប់តាក់ទិនជាមួយនឹងលោកយាយម៉ៅកម្រិតណាក៏ខ្ញុំមិនដឹងអញ្ចឹងបើសិនជាបងប្អូនដឹងពីប្រវត្តិរបស់លោកតាមឹកដោយប្រការណាមួយសូមមេត្តារៀបរាប់នៅក្នុង comment នៅខាងក្រោមដដែលវិធីសាស្ត្របើសិនជាបងប្អូននេះជាទម្លាប់របស់ខ្ញុំចែករំលែកមួយទៀតថងថាបើសិនជាបងប្អូនធ្វើដំណើរទៅខេត្តណាមួយទៅតំបន់ណាមួយដែលបងប្អូនមិនដែលទៅសោះមិនស្គាល់ភូមិភាគមិនស្គាល់ភូមិឋានមិនដែលស្គាល់តែម្ដងហើយថ្មីស្រឡាងតែម្ដងនេះគឺជាវិធីសាស្ត្រដែលខ្ញុំតែងតែធ្វើខ្ញុំតែងតែដូរលុយกระดาษ100ឬក៏500ជាច្រើនសន្លឹកដាក់នៅជាប់នៅដៃរបស់ខ្ញុំផ្ទាល់តែម្ដងគ្រប់ពេលដែលខ្ញុំឆ្លងស្ពានខ្ញុំតែងតែបន់ផ្សងថាមិនថាស្ពានតូចឬស្ពានធំទេខ្ញុំបន់ផ្សងថាកូនចៅសូមធ្វើដំណើរដោយសុវត្ថិភាពសូមឲ្យខ្ញុំបានសុខទាំងទៅទាំងមកខ្ញុំបើកកញ្ចក់ឡានខ្ញុំបោះលុយចេញទៅស្ពានមានប្រមាណខ្ញុំបោះប៉ុណ្ណឹងមិនថាកូនស្ពានឬមិនថាស្ពានធំទេសម្រាប់ទីតាំងដែលខ្ញុំមិនដែលទៅដល់បានន័យថាខ្ញុំមិនដែលទៅឧទាហរណ៍ថាខេត្តកំពង់បើសិនជាខេត្តកោះកុងជាលើកទី1ដែលខ្ញុំទៅគឺខ្ញុំធ្វើអញ្ចឹងតែម្ដងអញ្ចឹងក្នុងករណីនេះវាជួយសម្រួលដែរដែលខ្ញុំសម្រាប់ខ្ញុំតែម្ដងខ្ញុំធ្វើដំណើរទៅតំបន់ព្រៃភ្នំក្តីតំបន់ឆ្ងាយដែលមានកាត់ស្ពានកាត់ទឹកក្តីតែងតែធ្វើបែបហ្នឹងលើកដៃសុំគេគឺខ្ញុំមិនដែលជួបមានបញ្ហាអីទេនៅតាមដងផ្លូវគឺខ្ញុំធ្វើដំណើរទាំងទៅទាំងមកគឺមានសុវត្ថិភាព
ចឹងនេះគឺជាចំណុចមួយដែលបងប្អូនអាចសិក្សាបានហើយមួយរយៈក្រោយនេះខ្ញុំបានឃើញវីដេអូដែលគេ share ឡើងចង់ viral ដែរដែលតាក់ទិនអំពីរឿងការសុំបាតដៃបាតជើងឪពុកម្ដាយខ្ញុំថាជាការប្រប្រែងខ្ញុំឃើញហើយខ្ញុំសប្បាយចិត្តមែនទែនទីបំផុតមានអ្នកធ្វើហើយបងប្អូនសុំមកហើយទៅទាន់មានពេលអត់មានអីពិបាកទេមនុស្សប្រុសគឺប្រកាន់ខាងស្ដាំមនុស្សស្រីគឺប្រកាន់ខាងឆ្វេងអញ្ចឹងយកបាតជើងឬក៏បាតដៃរបស់ឪពុកម្ដាយយកទាំងអស់ទៅបើឪពុកយកខាងស្ដាំយកម្ដាយយកខាងឆ្វេងទៅរក្សាទុកទៅវាល្អពេកទៅហើយវាគ្មានអធិណាយន់ណាដែលខ្លាំងជាងបាតដៃបាតជើងរបស់ឪពុកម្ដាយទេហើយមាន fan មួយចំនួនគាត់បានសួរថាចុះបើយកទាំងសងខាងបានអត់វាកាន់តែល្អទៅទៀតហើយឲ្យតែយកបានដាក់នៅក្នុងកណាត់មកផ្ទាំងទៅហើយយើងបត់ទៅឲ្យដឹងថាអូនេះបាតដៃបាតជើងរបស់ឪពុកហើយនេះបាតដៃបាតជើងរបស់ម្ដាយទាំងសងខាងវាពិសេសវិសាលហ្មងណាព្រោះអត់មានព្រះណាមកបង្កើតយើងទេបងប្អូនគឺឪពុកម្ដាយរបស់យើងជាអ្នកបង្កើតយើងអញ្ចឹងអ្នកដែលបង្កធាតុយើងឲ្យចេញទៅជាមនុស្សគឺជាឪពុកម្ដាយមិនមានអ្នកណាម្នាក់មានគុណខ្ពស់ហួសប្រមាណលើសឪពុកម្ដាយនោះឡើយមិនមានទេវតាព្រះណាដែលមានឥទ្ធិពលខ្លាំងជាងឪពុកម្ដាយនោះឡើយអញ្ចឹងការដែលយករបស់អស់នឹងពីគាត់ដោយការសុំថ្វាយបង្គំហើយសុំយកដោយសេចក្តីសុខខ្ញុំហ៊ានធានាថាអាចជួយការពារបងប្អូនបានពីហានិភ័យច្រើនមែនទែនអរគុណណាស់សម្រាប់ការតាមដាននៅអេពីសូតមួយនេះសង្ឃឹមថាបងប្អូនចូលចិត្តហើយខ្ញុំនឹងព្យាយាមធ្វើវីដេអូខ្លីៗអញ្ចឹងដោយឡែកក៏ខ្ញុំនៅតែស្នើសុំដែរព្រោះ season ទី3ខ្ញុំចង់ធ្វើឲ្យល្អបំផុតអាចធ្វើបានប៉ុន្តែដើម្បីធ្វើឲ្យល្អបំផុតអាចធ្វើបានហ្នឹងវាត្រូវការចំណាយមួយចំនួនអញ្ចឹងរាល់ការបរិច្ចាគរបស់បងប្អូនទាំងអស់គ្នាមកកាន់កម្មវិធីជាអ្វីវាគឺជាកម្លាំងចិត្តដ៏មហិមាមួយមកកាន់រូបខ្ញុំបានត្រឹមតែ$1មិនស្មើនឹងកាហ្វេមួយថ្ងៃផងបងប្អូនអាចបរិច្ចាគត្រឹមតែ$1នៅក្នុងមួយខែមកកាន់កម្មវិធីជាអ្វីខ្ញុំហ៊ានធានាថា season បន្ទាប់គឺជា season ដែលបងប្អូននឹងពេញចិត្តខ្លាំងអរគុណណាស់ហើយកុំភ្លេចផងជួយគាំទ្រ business របស់ពុនខ្ញុំគឺខាងផ្នែកនំប៉័ងហោះជូនពរឲ្យបងប្អូនជួបតែរឿងល្អៗក្នុងជីវិតជួបតែរឿងដែលសុខមិនស្គាល់ទេទុក្ខរកស៊ីមានបានទៅណាទៅណីទីចិត្តទីឆ្ងាយមានតែការស្រឡាញ់រាប់អានមានតែការជួយយកអាសាពីអ្នកផងទាំងពួងពីខ្ញុំបាទវិទូសូមអរគុណ